បានបានបានស៊ីអត់ឲ្យបកក្រហមនឹងមើលទៅស៊ីស្អីស៊ីអីហ្នឹងណែណែខ្ញុំមកមានខ្វល់អ្នកណាមកមុនមកក្រោយតែសំខាន់ខ្ញុំត្រូវការឲ្យពុះបុកខ្ញុំឥឡូវធម្មតាស្អីក្រោយតែមានលេខរៀងយល់ហ៎ណែនាងឯងអ្នកមកមុនមកក្រោយខ្ញុំបុកឲ្យមកឆ្ងាញ់ឲ្យអូយចាអរគុណពូនិយាយតាមមិនត្រូវពូឲ្យសងសាខ្ញុំគាត់សុខចិត្តអស់ប្រមាណអស់ទៅរឿងអុយរឿងកាក់ពូកុំខ្វល់ដូចជាមាសសុទ្ធក៏បានដែរចាតែបើនាងមកបង្ខំឲ្យខ្ញុំបុកឲ្យលឿនអញ្ចឹងបុកមួយអាទិត្យចូលប៉ុនហ្នឹងបងប្អូនទាំងអស់ខ្ញុំបងយកជូនអូមានកម្មវិធីបុណ្យកម្មវិធីជប់លៀងអីក៏ពុកបុកជូនបានដែរអូចុះដូចពូចឹងបុកគៀនពីងអីបានអត់បុកគៀនពីងក៏បានបុកនៅកំហោពីងហ្នឹងក៏បុកដែរពីជូនកាលមកបុកពីងវាមានផ្ទះខ្ញុំវាចាអៀតតាមជនបទផ្ទះខ្ញុំនោះវាមានសម្បូរតាពីងខ្ញុំដាក់ទឹកបើទៅឲ្យតែមានឲ្យតែមានកំហោហ្នឹងទៅអូអញ្ចឹងហ្នឹងមានកំហោជ្រុញខ្ញុំបុកជូនដល់ស្អីថ្ងៃហ្នឹងបងអង្គនេះលើកំហោពីងបុកបានអត់និយាយសិនមើលចាទេអូអញ្ចឹងពូចង់និយាយថាឲ្យតែដាក់ត្បាល់នឹងលើកំហោពីងកពូបុកបានដែរអត់មានកណោបុកបានទាំងអស់បាទឥឡូវកុំនិយាយច្រើនពូបុកខ្ញុំមកញាប់តិចមកជុំឃ្លៀនណាអេបុកទៅសំឡាញ់អេអត់មានអ្នកណាមកបុកមកក្រៅសំខាន់ជុំមានលុយមានយ៉ាងក៏មានលុយណាអេតែម៉េចតែម៉េចអ្នកឯងមកមុនណាឲ្យខ្ញុំតាមមកអេខ្ញុំមិនចង់សាច់ឆ្នាំតែសំខាន់តែមួយគេមុនឯងហើយមកខ្ញុំអើមកមកឆ្លោះគ្នាឯងមកស៊ីណែអ្នកណាបុកមុនខ្ញុំបុកមុនបុកមុនអាទៅដៃដោះស្រីឯងខ្ញុំបុកមុនខ្ញុំបានអត់តែបុកខ្ញុំមិនអត់ទេមិនមកមានមានប្រុសក្មេងបុកខ្ញុំវាធំវាបុកស្រួលវាចាប់ចូលមែនទេអាជាស្រ័យខ្ទៀតទឹកមាត់ដាក់ត្បាល់ខ្ញុំបាទបាទឥឡូវបុកអត់ឲ្យលួងលួងឥឡូវហ្នឹងហ៎ឥឡូវតាមឯរៀងតាមឯនោះលេខគឺយើងត្រូវតែមុនលេខរៀងចុះខ្ញុំខ្ញុំមកណាបានហូបមកមុនបានមុនមកក្រោយបានក្រោយត្រូវបងត្រូវខ្ញុំមានលុយខ្ញុំមានលុយខ្ញុំមានលុយកបោមកកបោបែខ្ញុំមានធីបតែ5រៀងកបោបែចាធីបអត់មុនអាធីបអត់មុនយ៉ាងក៏មានធីបដែរឥឡូវទេស្តង់ដាបរទេសចាយ៉ាអរខ្ញុំចង់មកស្តង់ដាខ្មែរខាំហ្វើយកហ្វើខាំហ្វើស៊ីហ្វើគាត់អីគេអានោះបងអានោះស្អីគេបងណាមកមុនបងមុនមកមុនញ៉ាំមុនអូមកមុនញ៉ាំមុនអត់ទេគេថាយើងនឹងត្រោះមកកុយមកអត់អត់អត់មកនេះអមអត់អីទេគាត់មកបុកដល់ដល់តុកក៏បានដែរបុកមកនៅហ្នឹងហើយចិត្តទៅគ្នាបុកឲ្យបាត់អូអាលុំចកខ្ញុំអស់បុកនៅហ្នឹងឲ្យផ្លែកហ្នឹងអត់អីខ្ញុំតែបុកផ្លែកតែបុកចូលផ្លែកហ្មងផ្លែកកន្លែងវាកន្លែងបុកមកបុកនៅណែវិញចាផ្លែកនេះមានផ្លែកធម្មតាផ្លែកស្រុកហ្មងផ្លែកស្រុកផ្លែកមានស្រុកខ្ញុំមកបុកនៅតុកនេះវិញអូចឹងចឹងចឹងសុំអមៃបុកលើថោកលើនេះអាយស្រុកគេបុកនោះហ៎ពូអត់ឡើងចេះទៅយើងនិយាយថៃគ្នាខ្ញុំឲ្យសងនិយាយកុំអុយតម្រៃខើមនោះលឺខ្ញុំឲ្យសងសាខ្ញុំប្រញាប់បោះឋានកើតទេពូឲ្យខ្ញុំទៅបុកក្នុងបន្ទប់ទឹកមកហីណាបុកមិនដែរកុំឲ្យវាឃើញកាលណាខ្ញុំទៅបុកនៅខាងក្រោយអញ្ចឹងគេលោកភ្ញៀវគេថាម្ហូបខ្ញុំលាក់អីអាចកំបាំងអត់ឆ្ងាញ់អញ្ចឹងខ្ញុំទុកចិត្តបុកចំហឲ្យគេមើលឃើញបាទបាទបុកហើយនៅក្នុងបន្ទប់ទឹកអីទៅរួចឯពូណែទៅរួចប៉ុន្តែកាលណាបុកលាក់អញ្ចឹងមនុស្សគេថាយើងនឹងអត់អនាម័យបាទអត់ទេមកពីខ្ញុំចង់ឲ្យពីអ្នកលោកឃើញទៅខ្លួនអាបើតអាបើតឲ្យយកចកឡើងបងសំឡាញ់ចកពូល្អពូនេះពូហ៎ដល់ពូល្អបើសិនជាបុកភ្នែកល្អពូអីចាបុកភ្នែកញ៉ាំបុកហងអីបុកឲ្យក្តាមអីដែរបងចាឬក៏ថាក្តាមអីស្អុយស្អុយនោះក្តាមអីស្អុយស្អុយអូក្តាមប្រៃស្អុយតែឆ្ងាញ់ណែមីនាងចាអ្នកទាំងពីរនាងនេះយកក្តាមមិនចំណិតក្តាមមិនចំណិតក្តាមខ្ញុំយកក្តាមពណ៌សក្តាមសបានយកក្តាមឯងយកទំមមយកពីនោះមកដល់នេះរៀងរៀងក្តាមនេះចឹងឲ្យគេហែកទៅគេហែកចង់យកក្តាមប្រហែលអូពូចិត្តជាចំណិតចំណាត់ចិត្តក្តាមចំណិតបងយកក្តាមមិនចំណិតបងក្តាមគេហែកស្រងណាត់ចិត្តនោះ10ចំណាត់អូអូ10ចំណិតពូវានាងយកចិត្តក្តាមចាញ៉ាំក្តាមឡើងស្និតញ៉ាំឡើងស្និតមិនខ្ទួយពូអានេះវាឆ្ងាញ់ចាបើដៃដួបាទអ៊ំខាងណាមុនអ៊ំដាក់មកអ្នកណាមកមុនដាក់គេមុនបាទខ្ញុំមកមុនណាបងមកពីមកមកត្បាល់មកចានមកត្បាល់មកត្បាល់មកពីចានចានភ្លក់មើលសិនណាពីណាគូស្នេហ៍មកដាក់ក្តាមដាក់ក្តាមផងច្រើនពោះបុកលហុងឬក៏ពូដាល់លហុងពូហ្នឹងគេដាក់ភៀវណាំបវ៉ាន់អ៊ីនក្លាប់មិនយកស្អីចាប់លហុងបុកលហុងវិញយកដៃចាប់យកឲ្យចាប់ហ្នឹងខ្ញុំកើតមិនអាបុកអស់ខ្ញុំហុកកើតគេហុកកើតអញជីតកើតហើយពេកមើលអញតែអញលេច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 អស់គ្មានអនាម័យចឹងយ៉ាងមានណាសូមអនាម័យអីសូមអនាម័យចុំពូសុំតពូពូអ្នកលក់បុកលហុងឬពូឆ្មបណាឆ្មបអីខ្ញុំຕົកចិត្តមិនមិននេះខ្ញុំខ្ញុំពាក់ត្រោមដៃដើម្បីកុំអោយកុំអោយថាកុំអោយកុំអោយខិចចុះអូសម្រាប់មកបានស៊ីនេះដាក់ជីចាចាជីដាក់ខ្ទឹមដាក់ជីដាក់ខ្ទឹមគាត់គាត់ទៅពាក់សាប់ដៃចឹងហើយព្រោះគាត់អត់មានរោគស៊ីចមុកទេថ្ងៃឡើងគាត់លក់ខ្ជុងទៀតលក់ខ្ជុងបានលក់ខ្ជុងទៀតវាប្រឡាក់ដៃខ្មៅគាត់វាពាក់ស្រោមចាមក
ជើញអរគុណជើញតែខ្ញុំខ្ញុំដាក់ភ្ញៀវដាក់ភ្ញៀវបាទអត់ចង់ឲ្យខ្ញុំមានការឯងបាចានសិនយកចានទៀតណាចានអានេះមួយចានអានេះបាទចានខាងនេះមុននឹងញ៉ាំមកលហុងខ្ញុំមានសំណួរសួរមួយហីនៅមានសំណួរទៀតចាំយូរណាស់ហើយថែមសំណួរទៀតអូខេសួរមកណាច់ចង់ស៊ីត្រូវតើឆ្លើយឥឡូវអ៊ំចាំធ្វើជាសាក់សៃហ៎សំណួរសួរថាតើសត្វអវ័យដែលរត់លឿនជាងគេមាន3ចម្លើយចាំស្រឹងលើ3ចម្លើយមាន3ចម្លើយ3ចម្លើយ A សេះ B គោ C ជ្រូកអូយសេះកត់ឆ្លើយសេះគោជ្រូក A សេះ B គោ A សេះបាទ A សេះ A អញយក A អាអញទៅយក A ចម្លើយទី B B បាទ B B ជ្រូក B ជ្រូក C គោ C គោយកពីណាអញយក A សេះចុងកាលនេះចុងកាលខ្ញុំយក A សេះដែរក៏អាចជ្រូកគោចម្លើយ A ចម្លើយទី1ឆ្លើយត្រូវបាទបានញ៉ាំហ៎ហេយក A សេះទៅចាំមើលអញយកសេះឲ្យ A ចាំសួរគេដែរតើហេសួរគេដល់សួរពូនឹងស្អីខ្ញុំឆ្លើយឃ្លានសត្វណាដែលរត់លឿនជាងគេខ្ញុំត្រូវកាត់អើយកាត់ទៀតកាត់ឲ្យកាលមុនតើចាំមើល A សេះ A សេះអើយ A សេះជឿចម្លើយត្រឹមត្រូវចម្លើយ A ចម្លើយ A លឿនជាងជ្រូកលឿនជាងគោហើយនេះមែនលោកមកទៅអត់ខ្ញុំបញ្ចប់ហើយមកមួយទៀតមកមួយទៀតមុននឹងញ៉ាំមានឈ្មោះមួយទៀតខ្ញុំយក A សេះអានេះគឺមានអីយក A ហើយ A មាន B មាន C ខ្ញុំមិនចុកឈ្មោះសុខាតើវត្ថុអ្វីដែលគេប្រើសម្រាប់ចាក់ម៉ូតូមាន2ចម្លើយបានជឿ A សាំង A សាំង B ទឹកអេសាំងអេសាំងជឿចម្លើយអញអញយកចម្លើយអីមិញមានសាំងខ្ញុំយកសាំងបាទអេសាំងអេសាំង B ទឹក B ទឹកចាក់ម៉ូតូចាក់ម៉ូតូបាទអេសាំងអេសាំងអញសាច់ជូកអញយកសាំងអេខ្ញុំចាំមើលខ្ញុំឆ្លើយតើអូអានោះឆ្លើយអឺបាទខ្ញុំយកសាំងខ្ញុំយកសាំងជឿចម្លើយត្រឹមត្រូវបានលោកលហុងអានឹងហ្វ្រីមែនអត់ហ្វ្រីទេគិតលុយដែរមកចុកសុបាយអូមហ៎អានេះគាត់នឹកសំណួរប្រាជ្ញាប្រាជ្ញាសាំងឥឡូវយើងសួរមុនទៀតមុននឹងញ៉ាំចាសាំងមានសាំង3ប្រទេស3ប្រទេសទៀតសាំងចាបាទមានសាំងដែលនាំចូលពីអន្តរជាតិមកបាទសាំងប៉េសាំងគុកសាំងគេពាក់ប៉េលក់សាំងដើម្បីកុំឲ្យក្តៅសាំងទី2បាទសាំងដែលគេរកឃើញជាកលពីវត្ថុបុរាណទៅជារបស់គេហើយបាទអញ្ចឹងសាំងអាមេរិកគេអាសាំងដែលគេរកឃើញយូរហើយទុកយូរទៅវាទៅជារបស់គេបាទតែឆារដ្ឋអាមេរិកវាអ្នករកឃើញយើងរបុកទី1សាំងប៉េគេពាក់ប៉េនឹងលក់សាំងតាមផ្លូវកុំឲ្យក្តៅទី2សាំងអាមេរិកគេចា៎ហ្នឹងហើយទី3ចាក់សាំងទៅវាតែចាក់ខុសយើងមើលអត់ស្គាល់សាំងបាសចាក់ទៅវាអស់កលេកលេឡានសាំងអស់កលេកលេឡានអូគឺកលេឡានអាកលេឡានឡានយើងបើមានកលេចាក់សាំងច្រើនខុសចាក់សាំងទៅវាសឹកកលេសាំងអស់កលេមិនសំណួរនឹងមិនខ្ញុំអត់ដឹងថាត្រូវឆ្លើយយកសាំងមួយណាយកសាំងអីក៏បានដែរឲ្យជិះទៅស្រួលចាចម្លើយស្រួលចម្លើយខ្ញុំចូលចិត្តស្រួលចូលចិត្តស្រួលអានេះឯងឯងធ្វើឲ្យនាងស្រួលហ្នឹងធ្វើឲ្យនាងស្រួលមិនធ្វើម៉ាសាមកអីណែម៉ាសាអូអញ្ចឹងមិនខ្ចីដៃស្អុយពពិះគាត់ចេញអឥឡូវត្រូវការហូបអីទៀតចាខ្ញុំត្រូវការបងចង់ញ៉ាំអីទៀតពុំមានអីខ្លះខាងខ្ញុំតានេះនេះស្រីស្អាតទាំងពីរចាអូស្អាតខ្លាំងណាស់គេហៅថាដាក់ទឹកផងចាថាខ្លួនឯងមុខដាក់ប្រៃធ្វើចែកខឹងហើយណាអូយមើលមុខចាដូចក្តាមប្រៃមែនខ្ញុំមិនខ្លាចតែយើងមានកញ្ចក់យល់ហ៎អាខោស្អាតពិសេសមុខនេះក្តាមប្រៃហ្នឹងនិយាយមែនចាក់លុយបានចាអាជាស្រ័យក្មួយក្មួយឯងស្អាតកើតអូយសោបលពូឆ្លាតមកគេបង្កើតកូនមកបានស្អាតចឹងជក់ប្រាំមកហ្នឹងគេកូនហ៎គេឪពុកម្ដាយក្មួយឯងបកកើតកូនមកស្អាតចឹងណាហ្នឹងហើយសូមសរសើរក្មួយឯងកើតហ្នឹងកើតមកត្រឹមត្រូវឬមួយក៏លូតមកអាចបាអាលូតនៅហួរដល់ពេញក្រមុំឡើងស្អាតចឹងដែរអីទេបើសិនជាលលូតមែនមានថាពេតបកកែហ្នឹងគេថែដល់ស្អាតបានប៉ុណ្ណឹងអូអូចឹងបាលូតអត់ខំមកគេយ៉ាងត្រឹមត្រូវលូតទូទូចទេអូអាលូតខុសហើយមួយមួយមិនចេះមើលស្អីស្អាតលំដាប់ហើយសូដូចជាខ្ញុំនេះមែនទេបងអាជាស្រ័យក្មួយក្មួយស្រីខ្ញុំនិយាយអាលូតមិញវាខុសអាលូតនឹងប្រុសទេបើស្រីវិញមានលលូតពីរទៀតអេអានេះខ្ញុំនិយាយចំពោះជាទូទៅមិននិយាយឲ្យក្មួយទេបាទបងញ៉ាំមកបងមកក្នុងឆ្ងាញ់ជ្រះទៅវាឥឡូវពីរនេះនឹងណាចេញលុយអាពីរអាណែខ្ញុំមានលុយតើកបោបហ៎
ឥឡូវញ៉ាំអាចារ្យពីនេះរឿងគាត់តែកំហុសពីមិនមែនថោកទាញធម្មតាធម្មតាឲ្យបុកល្ហុងប៉ុណ្ណឹងខ្ញុំមានលុយញ៉ាំហ៎ខ្ញុំត្រូវកំងអីបន្តទៀតហ៎ហ្នឹងឥឡូវកំងនិយាយមកខ្ញុំមើងងាយគេពេកហ្នឹងខ្ញុំជឿថាយីពេកហ្នឹងអ្នកមានភ័ព្វប្រេងសំណាងហីអូយពេកមួយចង់ទីទុយនោះមកគាត់ស្អាតមែនតើខ្ញុំចាំច្បាស់ញ៉ាំមកខ្ញុំចេញលុយតោះខ្ញុំចេញលុយហ្មងអូយអរគុណចាស់អូនថាំថាចេញលុយចេញលុយមកគាត់ដូចយក្ខិនីចាប់ជាតិអូនយកចាំយកខ្មៅសាច់ដល់ទៅមកសាច់ឯងយើងដែរនេះអរគុណបងចាំមួយខ្មៅនោះចាំមួយសងគេស្អាតធម្មជាតិផុសគេគេគ្នាខ្ញុំគិតដូចឯងចាំពីរនាក់ហ្នឹងបើនិយាយអត់ចេញលុយឲ្យជ្រះចេញលុយខ្លួនឯងស្អាតម្យ៉ាងម្យ៉ាងម្នាក់ក្មួយរបស់គ្នាប៉ុន្តែនៅសួរលក្ខណៈញ៉ាំរសជាតិល្ហុងខ្ញុំវិញចាំពូតាប់ខ្លួនផងបងញ៉ាំមើលឆ្ងាញ់ណាស់ស្អាតដូចគ្នាហើយខ្ញុំទុកគេដល់ជួយឲ្យឆ្កងឆ្កងអីណែស្អាតស្អាតខាងនេះស្អាតខាងនោះឥឡូវខ្ញុំសួរញ៉ាំញ៉ាំបុកល្ហុងខ្ញុំញ៉ាំចូលចិត្តឲ្យគេខាត់ទេចាអ្នកខ្លះញ៉ាំអត់ខាត់អ្នកខ្លះញ៉ាំគេខាត់ខ្ញុំចូលចិត្តញ៉ាំគេដល់គេខាត់ទេញ៉ាំឲ្យខាត់ញ៉ាំយូរយូរទៅវាខាត់អឺដល់ញ៉ាំមានអ្នកខាត់យើងញ៉ាំតាមរបបចាចាអត់ទេខ្ញុំចូលចិត្តញ៉ាំធម្មតាធម្មតាញ៉ាំមានអ្នកខាត់ទេបងបងចង់បានខាត់ឬអត់ខាត់បងសំឡាញ់បងអត់ចង់ខាត់ទេត្រូវការថែមទឹកស៊ីអ៊ីមទឹកត្រីទឹកអូមិនទេមិនទេមិនទេល្មមបងនិយាយទៅប្រៃល្មមសាល្មមហើយល្មមជូល្មមឆ្ងាញ់ល្មមចាឆ្ងាញ់ល្មមតម្លៃសមល្មមល្មមគិតលុយល្មមអេអូនថាអត់ហូបផងណែត្រូវការអីប្រាប់ខ្ញុំទៀតណាគួយគួយណាមិនទេបងបាទក្តាមហ៎បាទក្តាមផងយកមកតែវល់ទូសមុទ្រវិញបាត់ដាក់លើតុកហ្នឹងផ្លិចមួយអំអំវល់ផ្លិចក្រវាក្រវាឥឡូវវាចូលសមុទ្រវិញបាត់ហើយបានខ្ញុំឃើញគាត់មានអនាម័យត្រឹមត្រូវទេណាដាក់ញ៉ាំទៅខ្ញុំខ្លាចអីមួយកពីគេសមានអនាម័យបាទប្រាសាថងអនាម័យថែមបានទេពូថែមបានដែរយកថែមមួយចានទៀតហ៎ចាបាទហ្នឹងឯងមកចំបុកជូនមួយខាងមកញ៉ាំបាទល្ហុងនេះល្ហុងនេះល្ហុងអីអ៊ំល្ហុងចាស់អីល្ហុងជីចាស់ហើយល្ហុងនេះវាមិនមែនល្ហុងចៃទេបាទហើយវាល្ហុងជីហ្នឹងយើងទិញមិនមែនល្ហុងចៃទេបាទឡោះល្ហុងចាពីល្ហុងចាល្ហុងជីធ្វើអីធ្វើអីហើយហ្នឹងអូចុកអូហើយហ្នឹងអេបុកលហុងមកញ៉ាំពូលពូលបុកលហុងពូឯងទៅពូលកូនគេពូលអីទៅហាឡានទៅហាឡានទៅទៅហាឡានទឹកទៅហាឡានទឹកឡានទឹកអីហាឡានទឹកបានហើយចឹងបាន6 6 3ដងឡានទឹកទៅហាឡានទឹកមែនមែនហាឡានទឹកណាឡានសគ្រូមិនតឡានសគ្រូមិនតអូពូលកូនគេសាក់ហ្នឹងមិនហេមិនហេអូចាជុំកែអត់មានមហាសង្សារខ្ញុំហ៎រកអីរកអីរកអីកាត់អីឡូឡូបងឡូបងបាត់បាត់មកហាងមកហងហ៎រកអីអត់អីខ្ញុំទៅទប់ទៅអត់អីអឺខ្ញុំថៃទៅកាត់ទៅទប់ទៅអូជីហើយទៅទៅទឹងស្គាល់ទៅទឹងអត់នោះទឹងទឹងណាបាទទៅណាហៅលូទឹកលេខ1ពេលហ្នឹងណាជុំមួយទឹកមួយជុំមួយឯងនេះណាបាត់ទឹកលេខ1ជុំមួយនឹងប្រកាសដែរទឹកលេខ1 go toilet អូខូឡែទឹកលេខ1ជុំមួយអើយឈឺបាត់ជើងតាអើយអាយនេះស្មាគេពុលស្អីរបស់ដល់ពុលណាហើយបាពុលពុលរបស់ខ្ញុំទេចាខ្ញុំបាត់ឯងផងគ្នាផងចាពុលខ្ញុំណែអត់ឲ្យពុលទេពីព្រោះផ្លែល្ហុងនេះខ្ញុំយកតែផ្លែមកញ៉ាំទេបើពុលតោងបានពុលតោងពុលតោងល្ហុងនេះណាអូវាមានជុំជុំពុលចាំឲ្យជុំផ្លែល្ហុងមកអត់ពុលទេពុលពុលទេតោងនោះវិញទេចាចាមានតោងបានញ៉ាំទៅពុលអូតោងពុលយើងញ៉ាំដូចយូរហ្នឹងមកអីខាងនោះគេញ៉ាំអស់ហើយខាងនេះញ៉ាំទៅគេអស់ហ៎ញ៉ាំស៊ីអារម្មណ៍ទៅខ្ញុំបាច់ព្រោះមិនតិចចាឆ្ងាញ់ពេកមិនហ៊ានញ៉ាំអីឆ្ងាញ់ពេកអូយព្រោះមិនតិចចាព្រោះមិនតិចបានលើបានលើមួយបងអូនឃើញតែយ៉ាឡូលហោដាក់ថាដាក់ទៅព្រីដែរបងអូនឃើញតែយ៉ាឡូលហោព្រីបងព្រីគេព្រីខកដាក់ទៅអូគេព្រីអត់គិតលុយហ៎គិតលុយអូយខ្ញុំខ្វះលុយអស់ទេអត់គិតលុយខាងស្រីគិតខាងផងអានោះក៏ដូចគ្នាហ្នឹងតែយើងបានតែល្មមកាត់លុយទៅទេហើយមកហ្នឹងហើយហ្នឹងហើយគេទៅខ្ញុំមួយទៅណាពូណាអត់មានលុយហងណែខ្ញុំនិយាយលេងសើចមួយខ្ញុំឲ្យហើយខ្ញុំឲ្យណែឥឡូវសុំលាងចានក៏បានរត់តុកក៏បានហើយមកនឹងមកម្ដងសុំធ្វើការហើយមកម្ដងសុំចង់ទិញបងខ្ញុំក៏ទៅទៅបាត់ដៃហ្នឹងគាត់ថាគាត់មកប៉ាខ្ញុំខ្ញុំអត់យកលុយមកហងអញកង់សៃសលេងនឹងសលេងនឹងមែនអញយើងមុនអត់លុយ
ôi không có mong làm mà cả thật ơi lục tỏi lốp ngày muốn pì lắc đạch phất anh chơi ngon tới mau mà chốt mau à cả từ từ khai nâng mẹ từ từ lắc đạch phất lấy nâng phân phân nâng ấy nâng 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 lấy nâng nè mà nâng anh chơi ngon lấy này anh chị chào ô chị đại men anh được khơi tham mau chẳng ai bộc phá chị đại men nè men bộc phá chị đại bộc phá chị mùng nhưng thơ khôn sao mình mong lắm rồi miên mình đâu ui bông sầm lanh bài khơi nhé một ai đau chụp mùi ôn một ai cùng phây rừng lôi chai lôi thiếp lôi ui chia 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 cùng bòi cùng khe bớt bớt chặt chay ngày lâu chết má này bớt vô từ bớt mà sầm tôm sân á bớt rồi chui liên chan chui đó sửa vô ai mùi khlien nó chẳng đã sửa vô cái bớt tắc không bài khác co chui liên chan chui ấy đó chui thừa càng ấy đó liên chan liên ấy ông ấy cắt cây ấy là bắt cắt con ấy xây má đấy ông cắt con ấy kia nó cắt con ấy xây cắt con ấy chui tre ba bật tục ấy chẳng nó à nó thừa ban ta ban ấy mỗi cùng prai cái này pe cái này ri phong cái tôm sao ấy má nó bông ui mà tôm sao ấy tao ở chui chui phu ô phu ấy tao tiêm mà ไปจะนั่งนั่งไอ้จบขมิ้นตกขมิ้นตามชอบจะนี่สำคัญขยมสะอาดขยมเมียนเลยน้ำบองสำลันเนาะน้ำบองเนาะแน่เอามาแน่เอาไอ้เมื่อไหร่เร่เอาไอ้ยมแผลหายอะเร่ปะปนังอะวิตู้นัดแบบยมเอามาหวังไปไอ้ปะปนังไอ้ตู้เตี้ยเร่เอาไปยมเอาไปใบเร่ยมอ่ะโอ้ยเอาไปมวยปอมใบเร่จะมันหมดวิทุมนะแม่นางอ้นใบเบียวเบกห้องให้เบียพลุบกห้องให้เบียพลุให้มันหมดเบียทุ่มลังลังกมกมือได้นั่นก็มาเชียงยังใช่ไอ้ไอ้เจ๊ชายนี่บอกเลิกยมทำไมบอกไอ้บอกว่าไปทรวดบอกได้เอสปาเนี่ยบอกไอ้กอสหายมันเลยบอกยมแพ้ยมบอกกลุ่มเลยใช่ยมจังเคยยมบอกกันมาโอ้ยนั่นนั่นนั่นก้ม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 ไอ้เอาไอ้ตัวแกไอ้แล้วไอ้จี้เชียงบองรู้ฮะอยู่เปล่าสันดาตึ๊บเรียนกี่ปองมือអញ្ចឹងមកថ្ងៃប្រែអូម៉ៃចាទួតួលគេកើតអត់ទាន់ដល់អីបងពួកឯងពួកឯងចេះប្រថុយដាក់មើលដៃយប៉ែហ្នឹងទេបុកបុកបុកធ្លាយទៅបាក់លើអាអាបើកដៃមើលទៅអើយអូចាប់ដើមអាចអូម៉ៃរៀនខ្លួនឯងទៅហ្មិចដាក់អីមុនអូដាក់ឯងមើលទៅឯងដូចជារស់រវើកគ្នានេះអូណែដាក់ដាក់អីមុនដាក់ទៅឲ្យចាំគេច្រាស់បានដាក់ទៅហើយអូម៉ៃបកែបុករាប់ឆ្នាំហើយទៅឲ្យអូមតាបរិញ្ញាមើលបុកមើលខ្ញុំបុកបុកប្រហែល1 2ថ្ងៃទៅបានតែមួយបានបិសាច់អឹងសនឹងផងប្រយ័ត្នវាដាំងរ៉េមកលើនេះបុកលះហុងអាមកទេផ្លោអាកម៉ាណែជៀមទៅអើមើលភ្ញៀវកំងអីចាំមើលហ្នឹងអាជៀមអើទៅកាយខ្លះម្នាក់ទៅមើលជូតតុកជូតអីស្អាតអត់ជៀវអើទៅចុកក្នុងសិនអាកម៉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 ាចាំមើលភ្ញៀវកំងអីឯងជូតទុកទៅអើទុនកំងហ៎អញ្ចឹងចាំមើលភ្ញៀវគេអอร์ដឺអីគេត្រូវការអីបាទបាទមើលហាងពួកឯងមានអីពិសេសហ៎យោអាហូបពិសេសបាទចង់ដាក់ហូបថ្មីបងឯងបាទអើអបើតបាទឆាក្លៀនគោជាមួយខ្ញីលាយត្រៃដីញាត់ដៃម្ដងមកចានតុកដៃមួយឆាក្លៀនគោជាចានក្លៀនគោជាមួយខ្ញីជាមួយខ្ញីលាយដៃដីលាយដៃដីដាក់ដៃម្ដងដៃដោះយកមកចានយកមកអូខ្ញុំចំឡាយមិនពូបាទស្អីគេចំឡាយមិនពូអានឹងពិសេសអានេះសំឡេងខ្ញុំយកពិសេសឲ្យបាទមកបយោពីគោពីក្បីទៀតខុសពិសេសពិសេសនោះឆ្កែអត់មិនអត់ទេឆ្កែស្អីសាច់ពិសេសគេថាសាច់ពិសេសសាច់ពិសេសនៅហាងយើងយើងមានសាច់ពិសេសក៏មានអឺឃើញទេសាច់ពិសេសក៏មានអាសាច់គេគឺគាត់យើងអត់ហ៊ាននិយាយឆ្កែយើងហ៊ាននិយាយឆ្កែទេអឺយើងនិយាយសំណក់យើងទៅសុខផនអីអឺអើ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 សន្ទុះអានេះបងឯងកំងស្អីក៏ច្រើនមកនេះចឹងអូនមិនទៅអូនចង់បានពិសេសហ៎បាទអាបាទបាទអាຕົកមកនេះឆ្កែសុទ្ធយកមួយមកចូលឲ្យឯងច្រឡំណាគេឆ្កែណាគេឆ្កែអត់គេចង់បានអាសាច់ពិសេសហ្នឹងឯងអត់ទេខ្ញុំចង់មកហូបពិសេសអូពិសេសតាមពុតចំលោលេងទេយើងមិនអាចសម្លាប់សត្វអីខុសច្បាប់កើតទេយល់ទេបាទទោះបីគូក៏បីជុំមុនទៀតគេមានច្បាប់លក់ដូរគេមានច្បាប់អីធំទៅឆ្កែក៏សត្វអីក៏សត្វតែយើងមិនហ៊ានធ្វើទេហាងខ្ញុំគឺអត់មានទេបាទរបស់ខុសច្បាប់អត់មានទេអត់មានលេងណាគ្រាន់ចង់ដឹងចង់ដឹងចិត្តភៀវឯងក៏លោកភៀវខ្លះគេចូលចិត្តអីទៅចាឲ្យហាងខ្ញុំស្មានណាបិទពូណាស្មានណាបិទតែបិទក្តៅហើយហ្នឹងហើយបិទគឺយ៉ាងក្តៅដល់ភៀវចាំបិទបងស្មានណាបិទទៅ24ម៉ោងខ្ញុំ24 hour 24ម៉ោង24 hour ឃើញទេភ្ញៀវណាត្រូវការខ្ញុំហ្នឹងហើយខ្ញុំហូបអំលក់20ម៉ោងខ្ញុំលក់4ម៉ោងហ្នឹងហើយស្មានណាបានទៅទៀតហើយបងឯងអំភ្ញៀវទៅតាមមិនទៅច្រើនម្លេះញ៉ាំច្រើនញ៉ាំច្រើនមានកម្លាំងហ្នឹងភ្ញៀវទៅប៉ែដល់អំអត់ភ្ញៀវណាទៅប៉ែចង់មកលៀនមកគេអត់ទាន់មានកម្លាំងទៀតហ៎កូនឯងជូតតុកជូតអីស្អាតដល់កូនគួរ
អាកំងមហូបមុនហ្នឹងបានទៅបានបានទៅយកមហូបមិញអឺមិញអឺវិញវត្តអស់ហើយអ៊ំលៀនគូឆាខ្ញីលៀនដៃដេញដៃដោះធ្វើខុសរៀបចំថ្មីអ៊ំអ៊ំភៀវមកលៀនគូឆាខ្ញីលៀនស្ដៃដៃញាត់ស្ដៃបដោះញាត់ស្ដៃបដោះធ្វើខុសបោះខុសធ្វើខុសឆាជូនថ្មីឆាជូនថ្មីអូយរឿងអីអត់ឃើញមនុស្សចូលមកទេឯងលក់អត់អូគូចង់សម្លាប់ខ្ញុំហ៎ព្រោះអត់ទេកុំមកយើងញ៉ាំយើងញ៉ាំតែយើងមកអ៊ំធ្វើម៉េចអ៊ំកុំខ្វល់គេញ៉ាំមកញ៉ាំតែអញអត់មានលុយមែនណាណែអាបឺតអត់ទេមកខាងណាគឺជាស្ដាច់គឺតេកជនគឺជាស្ដាច់របស់អ្នកលក់ហើយអញ្ចឹងទូបីភៀវចងែងចងាងមិនយើងមកគាត់សំខាន់ទៅយកចិត្តភៀវនេះសួរគាត់ភាសាអីបងអត់ទូបងអញ្ជើញអីណែណែយករាប់ដល់ការទៀតខ្ញុំដាក់បានស៊ីហ៎អីមួយថ្ងៃអីមិននិយាយគ្នាអីហើយណែអីទៅស្មានហ្នឹងទៅមកប្រាប់ទៅបងឯងក្បាលឯងណែឯងនិយាយទូលបួលមកគ្នាឯងគ្នាឯងមែនហ៎ឯងនិយាយនេះពួកនេះអូអូអញ្ចឹងឯងចង់ឲ្យម៉េចអូបងជួយភាសាអីបងភាសាអីបងវាម៉េចបងភាសាអីបងភាសាអីខ្ញុំមានឲ្យជួបបងមានលក់អីខ្លះជួបសួរបងនិយាយលក់អីខ្លះហ៎ណែម៉េចយាយម៉េចអានោះមានអានឹងតែអូនដាក់ជួបបងដាក់ជួបបងបងចង់ជួបបងបងចង់ភាសាអីបងខ្ញុំសុំសុំគួយតាមមកបងគួយអញគួយដល់អីអញអីអញចាំមកសុំបងភាសាមានស្អីស៊ីខ្លះបងមានដូចជាមកទេមានហេណែណែគាត់លំឆែកអីមួយថ្ងៃអីរៀបលក់ហ្នឹងឯងអត់ដឹងថាមានអីខ្លះឯពេលអញសួរឯងទៅដើរអើខ្ញុំមើលខ្លះខ្ញុំប្រាប់មកឯងខ្លះសំខាន់មានកាយវិការមានណែតើវាអត់អីពួកនេះអត់អីខ្ញុំគួយថ្ងៃនេះមានមកទេមានរុចឆ្មាមានលហុងមានពេញពោះមានស្ដាយគួរមានត្បាល់មានអង្រែហូបមិនដែរបងហើយធ្លាប់ពូជម៉ូហើយស៊ីអង្រែពីត្បាល់ខ្ញុំរៀបរាប់បែបឯងដល់មកហូបក្នុងហាងហ្នឹងមានស្អីខ្លះរៀបរាប់ឲ្យអស់មកមានណែលោកប្រកែឯងប្រាប់វាផងណែបងបងជឿនភាសាអីបងរាប់ឈ្មោះអាណាឆ្ងាញ់ឆ្ងាញ់មិនខ្ញុំមកជូនបាទបងបងទៅកាយឥឡូវចង់អាក្នុងហាងហ្នឹងវាមានអីឆ្ងាញ់ខ្លះក្នុងហាងហ្នឹងស្អីក៏មានដែរមើលរាប់មើលរាប់មើលរាប់មើលខ្ញុំខ្ញុំមានទាំងអស់ណែមន់ឆាខ្ញី1ថាមន់ឆាខ្ញីខ្ញីឆាមន់ខ្ញីឆាមន់ហ្នឹងហើយពីមុខហើយខ្ញីឆាមន់មិនមន់ឆាខ្ញីមួយមុខមួយមុខខ្ញីឆាអាចឹងអាមុខមុខថ្មីមានទៀតមហូបខ្លែមហូបអីហូបខ្លែមថ្ងៃត្រង់ស្អីស្អីមកអូមហូបខ្លែមមានណែកៃឡាកាសប៉ះមើមខ្ទឹមឲ្យញឹមពេញតុកស្អីគេអាហ្នឹងអាហ្នឹងចង្រិតលីងប៉ះមើមខ្ទឹមញឹមពេញតុកញឹមពេញតុកខ្ញុំយកចង្រិតមកលីងមកពូចង្រិតវាជុលគ្នានោះណាលីងលីងដាក់មើមខ្ទឹមឲ្យញឹមពេញតុកអូបាទយកទៀតអត់មានសំដែងទៀតបាទរៀបរាប់អស់អាបើដៃប្រាប់ញៀវមានមហូបច្រើនមុខបងចង់ពិសាអីក៏បានមានដូចជាបងកងបងគាបងគួយអឺទុកឲ្យអូវឯងពីបង្គួយមានហ្នឹងពូគាត់ច្រាស់បង្គួយអ្ហ៎ពូអញច្រាស់អីឋានៈគេគាត់ភៀវគាត់មិនញ៉ាំបង្គួយទេគាត់ញ៉ាំញ៉ាំគួយទៅស៊ីបង្គួយមើលចំនួនណាពោតណាអាបងអត់ដែរភាសាបុកបង្គួយទេបងអត់ទេអត់ទេអញ្ញុំរៀបរាប់ទៀតបងរៀបអ្ហ៎បងកងបងកងបងគាបងគួយអាហ្នឹងខ្ញុំញ៉ាំលោកឯងអាមឹកឆាមានដូចជាឥឡូវចេះបែករៀបរាប់ច្រើននេះយកពងទាកូនអញមកក្រកតើយកឲ្យស៊ឺមួយហៅអេតើអញចង់ស៊ីអញហៅនំអាលលាយឲ្យស៊ូមុខហូបវាស៊ូច្រាស់ពងទាមួយអេមកចេះនេះខកគេមកអាអីក៏បានឆែគ្នាមែនហ៎នេះឯងយកជូនភ្ញៀវយកជូនភ្ញៀវតុកលេខ1ថ្មីពងទាកូនមកក្រកអាយកពងជូនភ្ញៀវយកពងជូនភ្ញៀវយកពងនេះដាក់ចានទៅពងជូនភ្ញៀវពងនេះវាសួរមិញចង់មកទៀងលឹកខ្លួនសុំសុំវាច្រាស់ពងមួយអញទៅពងជូនភ្ញៀវយកពងជូនភ្ញៀវយកពងនេះដាក់ចានទៅពងជូនភ្ញៀវពងនេះវាសួរមិញចង់មកទៀងលឹកខ្លួនសុំសុំវាច្រាស់ពងមួយអញបងសុំទោសសុំសងភាសាពងសអាពងខ្មៅពងអីពងតាទីកើតយកមកបងជួបសុំចេញបងជូនភ្ញៀវពងសបងបាច់អញតែបោះខ្លួនជាជួយឯងអានេះពងនឹងពងមន់ឬពងទាបាទអានឹងពងអូណាពងទាកណាត់ជូមកពងទាបាទហើយចលក់មួយអីលក់មួយអ៊ំលក់មួយអីអ៊ំមែនមែនបាល់ម្រេចយើងគាត់តាបាល់ម្រេចបាល់ទេបាទហើយមានពងគ្រួចពងចាបអីទេពងចាបអត់មានទេពងចាបជៀនមានបងចាបជៀនមានតែពងឆៅចាបអីកន្លែងយើងលក់ដល់ពងទាហ្នឹងអាចប្រាប់ខ្ញុំមានពងចាខ្ញុំខ្ញុំឃើញពងចាបជៀនមួយនៅក្រោយឆៅមួយពងឆៅមួយអត់ទេមានតែពងទាពងមិនបាត់ដាក់អំបិលមកចឹងអំបិលបងទៅអានេះយកកាពិជំនួសអំបិលអំបិលមកអត់ទាន់អំបិលឲ្យតាមស្បោងហ្នឹងឲ្យអំបិលដល់ស្បោង
បាទវិជ្ជនាណាអំបិលទិញអត់តបងអំរិចទិញអត់តបងខ្ញុំដាក់ទៅចំនេះដាក់ដាំអំបិលណាប្រំប្រៃលឺសលេងណាគេហៅឈ្មោះអូនដូរទៀតហ៎អឺហាខ្ញុំមិនប្រំប្រៃទេមែនទេមែនទេខ្ញុំឈ្មោះរីករាយស្គូស្គីឯណាប្រំប្រោកប្រំណាប្រំប្រោច្រឡំមនុស្សឯងមែនខ្ញុំឯងដូរទៀតណាអេដូរណារឿងខ្ញុំណាអូនដូរឈ្មោះឲ្យអូនមិនប្រំប្រៃអូនឈ្មោះមីរីករាយឈ្មោះអីគេអូយអាឈ្មោះអីអង្កត់ឈ្មោះអីអូនឈ្មោះស្គូស្គីឯអញប្រាប់ហ្នឹងអញប្រាប់មិនឃើញទេអញប្រាប់អូអើគោអាគោអត់ថ្មីលើដោយសារណាដោយសារណាដោយសារណាដោយសារហ្នឹងហ៎អាយនេះអូនប្រំប្រៃរីករាយអូនអូនឈ្មោះមីស្គូស្គីឯណាមីស្គូស្គីក៏ឲ្យមានអាមកមកហើយឡើយមានហូបអីហូបអត់មកមកមានមានបាទយកបងយកត្រីចានធំមួយមកយកត្រីចានធំអាបើធំមកយកត្រីចានធំត្រីចានធំមួយហើយមានសិទ្ធិមានប្រមាណមុខដាក់អស់មានសិទ្ធិកាត់តាមខ្លួនទៀតអូនស្គាល់គាត់ហើយនេះបងឲ្យយល់បើយល់លុយនឹងយល់យល់លុយទៅផ្ទះមុនអូននោះទៅផ្ទះមុនចាំចាំយកអូនខរោចាំយកអូនខរោខរោទៅទៅទៅនោះមានតែកាត់តាមកប៉ៅទៅទៅទៅថាទៅផ្ទះមុនខ្លួនសិនចាំយកអូនខរោកបើអស់ដាក់ដល់សាណាកបើអស់ដាក់ដល់សាណានោះវាស៊ីដាក់វាកបើវាស៊ីដាក់វាកបើទៅលឿនលឿនក្បាលបងឲ្យមើលអស់ដាក់ដល់សាណាបងអាបងជួយភាសាបងត្រីចានធំត្រីចានធំត្រីចានធំត្រីចានណាត្រីប៉ុណ្ណឹងណាអត់ជួយហៅត្រីចានធំហៅអត់ត្រីធំត្រីធំត្រីធំមិនថាហៅត្រីចានធំមកកញ្ញោឥឡូវត្រីចានធំអញដាក់ចានធំឲ្យហីយកអត្រីធំមកអើមិញមិនថាត្រីធំចានធំដាក់អថាធំមកទៀតនេះយកអាចានធំឲ្យត្រីធំអូអាបើតតោះបងត្រីចានធំថាធំត្រីធំធំទាំងអស់ហើយត្រីធំទាំងអស់បាទហើយដាក់មកចឹងយកត្រីអថៃធំត្រីធំទៀតហើយយកត្រីធំបាទទៅយកត្រីធំមកជូនបងអើបើទៅមើលភៀវមកបើចង់ស្រួលមកនេះវិញទៅមកឲ្យវាបាក់ដូរចុះដូរឡើងម៉ែដាក់ម៉េចអំកត់ទៅយោបងខ្ញុំមិនគន់មកបែបបងត្រីចានធំត្រីធំចានធំបាទត្រីធំចានធំធីធានាបាទឥឡូវមានអត់អាចឈរអាចហាងឯងមកប្រហែលបានស៊ីបានបានឥឡូវឯងគាត់ត្រីឯងមកប្រហែលបានស៊ីមកណៃទួមចាត់ណាអូខ្ញុំចាក់ហាងមកអាចចង់ខ្ទេចហាងហ្នឹងមែនអុយឥឡូវបើត្រីយូរពេកឯងបុកលហុងអញមួយឆ្នាំអុយអូមើលអូម៉ៃឡើងកប៉េះហ่ะអត់ឯងមានអូមួយហ្នឹងឯងបងបងឥឡូវដូរសុំបុកលហុងវិញបងឯងអាយកបុកលហុងហ្នឹងណាចាំត្រីឆ្អិនអាយកទៅឯងកាបានបានស៊ីអុយបុកបុកអុយអត់បាននេះមើលឯងហាងឯងពេកអស់ហើយមើលទៅបងមកម៉ៃខ្លាំងហីខ្ញុំខ្ញុំតែនិយាយមួយគាត់អាយប្រយ័ត្នឯងកបើឯងទៅឯងអស់លីងណាស់អុយអត់បាននេះគ្នាគាត់បកតាមពីថ្មិញកបើទីកិច្ចបែបឯងគោឯងខ្លាំងមកឯងដកតែមិនលើអស់ខ្ញុំខ្ញុំតែនិយាយមួយគាត់គឺខ្ញុំតែនិយាយមួយគាត់ទៅសិនអុយមួយថ្ងៃស៊ីបានពងទាកោពងទាមកក្រពកាបងដាបងដាប្រំប្រៃអងប្រំប្រៃតើមកអង្គុយយូរអីអមកអង្គុយនឹងយូរអីអូនសាក់ចិត្តបងឯងលេងហ្នឹងអូនចង់ដឹងមកឯងចេះប្រចាំអូនអត់បងរឿងប្រចាំមិនចេះទេហើយបងឯងដាក់ដែកកាប់មកតាមធ្វើអីទៅដកអានេះទៅជួយជួយដំដែកគោលនៅវត្តមិញទៅហើយចេញមកពីវត្តចុះមិនទៅធំសលេងខ្ពស់ម៉េះត្រូវគ្នាវិញនឹងដែរអាកុំតែខឹងអូនយូរពេកអីហីបានមកអាផ្លេតផ្លេតហ្នឹងអូនសាក់ចិត្តបងឯងតើបងឯងអត់ដែរល្វីល្វល់មីអូនធ្វើអីអញ្ចឹងទៅអូនអូនសាក់តាំងពីអូនឯងនៅ40គីឡូឥឡូវឡើងចង់80គីឡូហើយសាក់សាក់ទៅ120គីឡូមិនឈប់សាក់ដឹងអាណាវាក៏ខ្លាំងម៉េចអូនសាក់ចិត្តបងឯងតើខ្លាចហើយឲ្យមកបានបានទេបានរហូតមកបងបានបានបានមកលហុងឯងនេះមកមកខ្លួនឯងមកអីអានេះអាចឯងទៀតអញអីអើយមកឡើយឯងអូយបងកុំចង់អីបងឯងចិត្តបងឯងកុំធ្វើឲ្យបងក្តៅបងឯងតាបងខឹងបងស្នាប់ហើយបងតាបងខឹងដឹកអូនឯងដឹងចិត្តដឹងចរិតបងស្នាប់ហើយបងឯងកុំកុំអត់មានញ៉ែញ៉ៃទេមកពេលបងឯងសឡុតគេពេកចាំខ្ញុំអត់ចង់ហ៊ាននៅចិត្តបងឯងហ្នឹងបានខ្ញុំចេះចង់មានខ្ញុ
ចោលបងទេខ្ញុំមានដើណាខ្ញុំដេកចោលតើអាហ្នឹងហើយបើសិនបងឯងកុំកាចពេកទៅគេនៅក្បែរបងឯងកាចពេកណាហ៊ាននៅចិត្តគេខ្លាចណាគេភ័យណាគេមិនហ៊ាននៅចិត្តខ្លួនអញ្ចឹងអូនឯងចង់ខ្លាចបងហ៎លើបងឯងស្លូតវិញទៅបងឯងធ្វើច្រអុយល្អបងឯងរាប់អានអ្នកដតីបងឯងចូលចិត្តមនុស្សជុំវិញខ្លួនបងឯងនិយាយអូយតាបងស្លូតគឺសំបីតែឆ្មាក៏មើងងាយបងណាអញ្ចឹងបែកគ្នាអញ្ចឹងបើបងឯងនៅកាទៀតខ្ញុំមានអ្នកផ្សេងទៀតណាកុំបែកអីពៅមាសឲ្យតាអូនឯងបែរមករោបងវិញអូនសុខចិត្តនៅជាមួយបងឯងវិញតែសំខាន់បងឯងឈប់ខូចទៀតណាចង់កាចបងហ៊ានស្បត់សច្ចាថាឲ្យតាអូនឯងវិលមករោបងវិញបងសន្យាថាអូនឯងឲ្យបងធ្វើអីក៏បងធ្វើចឹងចាប់ដើមស្លូតពីឥឡូវទៅ1 2 3 ស្លូតបងមីចាស្លូតមួយគេផងអូនឯងយកជើងណាមួយមកយកជើងណាមួយមកយកជើងណាដាក់នេះអើគួយនោះបងគួយសិនគួយសិនឲ្យតាឲ្យតាអូនឯងនឹងទៅថាវិលមករកបងវិញណាអូនអូអូនឯងឲ្យបងធ្វើអីក៏ធ្វើដែរអូនវិលមកវិញឯតាបងឯងរាប់អានគេគ្រប់គ្រប់គ្នាលឺឯងហ្នឹងហើយកុំការទៀតស្លូតមួយគេទៅកុំភ័យពីថ្ងៃនឹងទៅស្លូតហើយគ្នាយកបុកលហុងឲ្យម៉ែអូនបងបងស្លូតបងអាឯងបុកហើយហើយហើយបងអាឆ្ងាញ់អត់តែលេខ1អាឥឡូវចេះអញសប្បាយចិត្តថ្ងៃណាឯងញ៉ាំបុកលហុងហ្នឹងឲ្យអស់ញ៉ាំមើលហ្នឹងហើយបងឯងស្រឡាញ់ណា baby I love you I love you បងសុំណាសុំបន្តិចបងណែម៉េចហើយចង់និយាយថាអូអស់ម៉ាក់ដោអញចាញ់អញសប្បាយចិត្តអត់ទេខ្ញុំដាក់ឲ្យស៊ីប៉ុណ្ណឹងឯងញ៉ាំមកអស់100ចានក៏បងចេញលុយខ្ញុំអត់ចង់និយាយរឿងលុយឬកាក់អីទេបាទចុកចុកចុកបងបងបងណែអឺណែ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 ឥឡូវបងបចុកឯងមួយម៉ាត់មកទុកតែនោះសើមិនឯងឃើញបងស្លូតទេឃើញបងស្លូតអត់អាហាបងបងមិនកើតទេឯងកុំធ្វើអញអសធាមកអូនបងចាប់ដើមស្លូតតែវាមិនសូវសមអេទៅសមបងឯងជាភ្ញៀវបងឯងបងខ្ញុំបងបងខ្ញុំប្អូនត្រូវធម្មតាបងតែងថែរក្សាប្អូននិងបញ្ចុកឲ្យចំណីអាហារប្អូនក៏ដូចគ្នាត្រូវដឹងគុណដល់បងចាំអញឈឺចាំបញ្ចុកឥឡូវអញនៅមានកម្លាំងអញចាំប្អូនសិនអាហូបទៅហូបទៅគេមានទឹកចិត្តអាមកខាងខ្ញុំហូបរាល់ថ្ងៃនៅកន្លែងនេះខ្ញុំប្រសាងរាល់ថ្ងៃហើយខ្ញុំវាជ្រិញខ្ញុំវាធុញហើយរាល់ថ្ងៃហើយហ្នឹងអញញ៉ាំអត់បងឯងមកយូរយូរមកដល់អូនឯងចង់ឲ្យបងកាចទៀតឬយ៉ាងម៉េចអើញ៉ាំសិនទៅញ៉ាំមួយម៉ាត់ឲ្យកុំឲ្យគាត់កាចញ៉ាំមួយម៉ាត់ដល់ប្រើអញ៉ាំមួយម៉ាត់ដល់បងប្រុសទឹកចិត្តរបស់បងណាបងសុខចិត្តអត់ខ្លួនឯងឲ្យប្អូនប្រុសញ៉ាំដឹងអត់ញ៉ាំមើលអ៊ំមិនក៏ទៅប្រវត្តិលេបម៉េចអា1 2 3អាញ៉ាំបច្ចុប្បន្នទៀតបងបច្ចុប្បន្នទៀតញ៉ាំពីប៉ះពីប៉ះអូអានេះស្ដែកដីវាលីងទៅឡើងខ្មៅជ្រុលអាចាំអត់តាពីបានទេបងអត់តែតាពីលេបមកឆ្ងាញ់អាបងឆ្ងាញ់មកអេឯងបុកខែ100ចានទៀតបងចេញលុយចេញលុយគាត់ចេញលុយគាត់ចេញលុយអូនអូនស្រឡាញ់បងបងស្រឡាញ់អូនណាអូនស្រឡាញ់បងដូចគ្នា my baby I love you so much បងចង់ទេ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 អត់ទេអញសប្បាយចិត្តថ្ងៃហ្នឹងគឺអញតែចុកឯងអត់អស់ហ្មងញ៉ាំមកអូនហាមអូនស្រឡាញ់បងសន្យាថាបងមកមើលអូនឲ្យបានល្អបច្ចុប្បន្នខ្ញុំខ្ញុំឃើញណែញ៉ាំឲ្យអស់រកអាពើមីញ៉ាំឲ្យអស់ហើយឲ្យទៅបុកដូចអញ្ចឹងមួយចានធំហ្មងញ៉ាំឲ្យអស់ហាមបងឯងធ្វើចរុកអញ្ចឹងបានគូឲ្យស្រឡាញ់ឲ្យតាមានអូនឯងនៅចិត្តបងគឺបងសុខបាយចិត្តហើយគឺបងថាគឺអូបងឯងបាស្រ័យតាក់ទងមួយគេល្អល្អអញ្ចឹងទៅចេះបច្ចុកចេះថ្នាក់ថ្នមចុះអូនឯងមើលអ្នកអូនញ៉ាំអត់ទេកុំគាត់មកទៅបងណែមិនដូចថាឥឡូវចេះញ៉ាំមួយម៉ាត់សិននោះហើយចាំនិយាយចាំនិយាយអញបច្ចុកឯងអាប្អូនប្រហើយចេះបច្ចុកញ៉ាំមើលញ៉ាំចាឯងកូនអាស៊ីមុខលហុងស្វាយក៏បបាក់មែនបងអាយទីមុខលហុងអាយចុះអញកាទៀតមែនអត់ទេបងអូនចេញចេញចេញចុកចុកបងចុកចុកចុកទុំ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 បងអាឡូឯងញ៉ាំមកឯងញ៉ាំមកមួយម៉ាត់ហ៎បន្តិចមួយម៉ាត់ឲ្យយកម៉ាត់អញឲ្យលុយធីបម៉ាអញឲ្យលុយធីបអូអញឲ្យ1000បង1000អត់ទេបង2000 2000អត់5000 5000អត់ទេ10000 10000ណាអើ10000ណាអអញអស់ញ៉ាំអស់ញ៉ាំអស់10000អើញ៉ាំអស់ស្អីគេនោះមកហុងមកហុងបើឲ្យម៉ែយកទៅដាក់នោះវិញអីអានេះដាក់នេះហើយអាយកទៅដាក់អីនោះដូចឈួតទៅមកកញ្ញោឥឡូវខ្ញុំហងគេបងអ្ហ៎ខ្ញុំបងឲ្យជំនុំមិនបែកគ្នាអើ
អាឡើយបងឯងមិនខៅគ្នាអើទៅគេតាមបើយើងសក្ខភាពអបអកតោបងឯងនឹងពីរថៅគ្នាខ្ញុំព្រមបញ្ចប់បងឯងមួយអត់ទេអត់ទេអរេអរេមិនបាច់ទេមិនបាច់ទេព្រោះបងបានសន្យាថាក្នុងចិត្តបងឲ្យបងធ្វើទានឲ្យបងមិនដែលចេះចង់បានអ្វីពីគេមកវិញគាត់មនុស្សល្អទេតាមពិតតាឡូអូនឯងញ៉ាំឲ្យអស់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 អានោះអាខ្ជាក់មិញហ្នឹងមែនចាក់មិញហ្នឹងអស់វាថាតើអាយស៊ីអត់ហូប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 កាច់កុំកាច់យកក្បាលខ្មោកលើគាត់ឲ្យអាយស៊ីប៉ុណ្ណឹងអាយអស់50000ហូប50000បងអា50000ហូបហូបហូបស៊ីអស់30000 30000ហាសំលុយមុន50000អីហាហើយក៏ខោកប៉ៅឈូនមក50000មែន50000មែនអូយអូយបងអកូនបងខាត់ទូបងធូអាយុបានតលាក់ជួយមានតលាក់កុំបកាទៅទីណាកន្លែងណាឲ្យមានស្ដេចទុកដាក់ចម្រើនធូដល់ក្នុងអញវិញតោះហូបហូបហូបវាអស់មែនអីអាវាអស់ទៅគាត់ណាមកនោះអាទៅគាត់ជ្រួតយ៉ាត់ជ្រួតណាយកវិញតែបាញ់អាណាយកបងអញកូនទៀះបាញ់ដែរអូអញពេទ្យនោះផងអូហេតាមញ៉ាំមកអស់អូនក៏បកកែបុកណែមើលទៅឆ្ងាញ់ណាឆ្ងាញ់តំណងឆ្ងាញ់លេខ1លេខ1ឡើងម៉ត់ល្អណា number 1ណាបុកអាម៉ាក់អញ្ចឹងមកចាមកទៀតហើយអាម៉ាក់ចាអស់ម៉ាក់នឹងទៀតហើយអឺតោះទីតោះហើយម៉ាក់នឹងទៀតណាយករសជាតិដើមបងអានេះខ្ញុំបុកទាំងមូលអាទៅឆ្ងាញ់ហូបទៅហូបទាំងមូលតាអស់50000 50000ណា50000ហូបអស់ថាគុំកាអូញ៉ាំអស់បើបើគុណបងកាមើបងស្រឡាញ់អូនខ្លាំងណាស់ក៏ស្រឡាញ់ខ្លួនដែរអំអំវាថាយ៉ាគុណអស់ស៊ីសោះឯងគុំធ្វើមុខដូចគេគុំមុខដល់ណាបើបោតវាអត់មានហូបហ្នឹងណាអូចាំហូបអស់ហូបអស់ចាំហូបអស់ហ่าព្រោះអាឡូវស្អីក៏មានដែរហ្នឹងហើយមិនមែនបាក់វេទនីលហេមឡាមងាកងាប់ងាកងាប់ទេយល់ទេអាឡូវគេអាឡូវសំងៃរស់ដោយសារសបោស៊ីពេកតាអាខ្លះស៊ីអត់តមកឯងស៊ីចឹងមានអីមានបន្លែមានអីសៀកសៀកខ្ញុំឆ្ងល់បងឯងសម័យពុតបងឯងអត់បខំខ្ញុំហូបចឹងដែរនេះអេឯងបខំអីហើយបើអញអត់ដែរនោះរត់ទីម៉ានផងបខំហើយតហូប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 ប្អូនតកាជិញលុយបងជិញលុយហ៎អឺថ្ងៃនេះបងបានធ្វើបុណ្យណាចាអូនសប្បាយចិត្តណាស់បងស្រឡាញ់ពេលដែលបងខ្លាចជាមនុស្សល្អបងជាមនុស្សស្លូតបូតអូនស្រឡាញ់បងអូនចង់ឲ្យបងជាមនុស្សប្រភេទហ្នឹងញ៉ាំឲ្យអស់ញ៉ាំឲ្យអស់ណាអាប់អូនណាប្អូនមិនដឹងបងអីបងឯងមិនទាន់អានគាត់លោកជិលបុកប្រហុងខ្ញុំហងពេញបងខៃមានមានចឹងបងគេតែអាហ្នឹងពីពំមានចឹងណាស៊ីដាក់អូនអញឲ្យហើយ50000ទៀតហើយស៊ីអស់50000ទៀត50000ទៀតអា50000ទៀតហើយស៊ីអស់បងតាហូបឲ្យលុយរហូតចឹងស៊ីអស់ស៊ីអស់ណាហូបកោតមកទឹកមាត់ចឹងខ្ញុំម៉ាថៃប្រហែលយ៉ាងម៉េចដូចថាខ្ញុំខ្ញុំវាវាបុកទៅដាក់ដាក់ហុកហុកច្រើនពេកទៅវាខាស់កោចឹងទឹកមាត់អូបាទអញ្ចឹងដាក់ស្អីគេខ្លះអញដាក់ស្អីគេខ្លះបានបាក់ស្នាក់ខាស់កោបុកលហុងដែរឯងបងឯងគាត់ឲ្យបុកលហុងប៉ុណ្ណឹងក៏ស្គាល់ដែរឯងដាក់អីខ្លះចុះមានដូចជាដូចពេញប៉ោះជ័យពេញប៉ោះជ័យពេញប៉ោះទុំពេញប៉ោះទុំសិនដៃគូដៃគូលហុងលហុងសិនដៃដីដៃដីទឹកមាត់ទឹកមាត់យើងមិនបាច់ជើងទឹកអូនេះអានេះអានេះឯងដាក់ច្រើនមឹងមឹងចឹងបានអញឲ្យស៊ីអត់ស៊ីបងអូឯងស៊ីអស់ឯងស៊ីអស់បងមកស៊ីអស់បងអូដាក់សុនដៃដីហើយអញចុះរឿងអីហេតុអីបានធ្វើដល់ថ្នាក់ហ្នឹងកុំតាន់អាលអូនដាក់សុនដៃដីស៊ីមួយម៉ាត់5ម៉ាត់បងគ្នាដាក់សិតតាមកផងឲ្យផងចឹងបាយមកគ្នាញ៉ាំសុនដៃដីស៊ីមួយម៉ាត់អើយមកទៅយកអូនអានេះទឹកលួតស៊ីមួយម៉ាត់អេអូអានេះសុនដៃអានេះអាពេញប៉ោះស៊ីមួយម៉ាត់នឹងកូនមែនតើឡើយទៅហើយស៊ីទៅម៉ែថ្ងៃក្រោយឲ្យវារៀងអូនអីហូបហើយលុយមកអីលុយវិញអាយឯងអូនលុយមកអញវិញលុយអញហូបហើយឲ្យឲ្យទៀតឲ្យលុយអញឲ្យលឿនម៉ាច់ឈីម៉ាច់អីនេះបើវិញស៊ីឯងមិនដាក់ចិត្តដល់លុយឯងទេអញរើអញដល់ប៉ូលីសរើហាងឯងចោលអូវិញ50000ទៀតលុយអញ100000តែ50000ផងទេ100000ណាគ្មានឃើញផងនេះនេះគ្មានឃើញតែអញចាត់ថ្លាខោអូនេះបងឯងតើបខំគ្នាចិត្តសឹកទឹកមាត់សឹកអីគ្នាញ៉ាំម៉េចអាចចូលមិនបានលើយកមកដាក់ទឹកមាត់ដាក់ស្រោមជើងចាស់រឿងឯហេតុអីម៉ាបងឯងយកទឹកមាត់យកឲ្យមកដាក់ក្នុងហ្នឹងទូបើគាត់មកកាចពេកនឹងណាគេទៅតុបជាប់អូចឹងបានន័យថាខឹងគាត់ខ្លាំងពេកខ្ញុំភ័យខ្ញុំក
កាត់រកបេះដូងណាលុតលុតអញ្ចឹងចឹងដើមហេតុនឹងមកពីបងឯងវាកាចពេកសម្ដីរបស់ឯងនឹងវាអាក្រក់ពេកអូឯងកាចពេកឯងយកស្ដីពីស្រោមជើងណាឯងផឹកឲ្យស៊ីកំហឹងទៅកំហល់ទៅទឹកមាត់ណាបាទអង្សាធូកចឹងបានឯងស៊ីអស់ដល់អញ្ចឹងបាននេះឃើញឯងចឹងបានថានេះយើងបងឯងមិញចេះល្អឲ្យគាត់ហូបបើសិនបងឯងអត់ដឹងបងឯងត្រូវហូបទឹកមាត់គាត់ចឹងចាប់ពីថ្ងៃនឹងទៅបងឯងត្រូវកែប្រែខ្លួនខ្លះជាមនុស្សល្អសម្ដីឲ្យល្អមកគាត់ធ្វើល្អខ្ញុំធ្វើល្អដល់វិញហើយតែយើងនឹងក៏ចឹងដែរអ្នកលក់អ្នកដូរយ៉ាងណាយើងត្រូវមានអនាម័យបងឯងធ្វើចឹងអត់កើតទេណែបើគាត់ប្តឹងអូនឯងត្រូវមានតោះអូនឯងអ្នកលក់ដូរអូនឯងអត់មានត្រូវយកទឹកមាត់អីមកស្ដោះដាក់ចូលចានឲ្យគេហូមចឹងទេប៉ះពាល់សុខភាពគេបាញ់និយាយទៅអឺចង់ក្អួតចាំទៅក្អួតក្នុងកន្ទប់ឲ្យក្អួតនៅណោះបាទនៅណោះវាមានបន្ទប់ទឹកអូយខ្ញុំលោកក្រកុំធ្វើអញ្ចឹងណាបងអូនបងអើយខ្ញុំអ្នកហូបមិនក្អួតផងមកអ្នកអត់ហូបក្អួតអើវាពិបាកមើលពេកអូយបងឯងអញ្ចឹងបងនិយាយម្ដងទៀតណាលើបងឯងត្រូវកែប្រែខ្លួនចាប់ពីថ្ងៃនេះទៅលឺហ៎បាទលក់ដូរត្រូវមានអនាម័យណាត្រូវសំខាន់សេវាកម្មរសជាតិនិងអនាម័យអូនឯងត្រូវប្រយ័ត្នឲ្យមែនតើកន្លែងហ្នឹងតែមិនបានភ្លក់ខ្លះនៅអត់ផងអញ្ចឹងមិនឆ្ងាញ់អត់មិនហ៊ានភ្លក់ផងឯងបាទហើយបងឯងអញ្ចឹងដែរកែប្រែខ្លួនខកឈប់សម្ដីអាក្រក់លឺហ៎ចាំបងកែប្រែខ្លួនពីពេលនោះតបបងស្លូតហើយចាតោះយើងទៅផ្ទះ I am sorry បងផ្ទះផ្លូវខាងណែហើយបំបានអសក៏បានអាខ្មាស់ដែរអូស្មងឯងថ្ងៃក្រោយចឹងកបិតចិត្តដងឯងនេះមកធ្វើម៉េចមកគេមកកាចកាចចឹងណាទៅតុបជួបអ៊ំទៅណាបាត់ដែរនេះអ៊ំបាត់ហើយអើយអញអើយមកពីណាទៅប៉ុណ្ណឹងវិញI found the love for me. Darling, just dive right in. Follow my lead. Well, I found a girl, beautiful and sweet. Oh, I never knew you were the someone waiting for me.Just kids when we fell in love, not knowing what it was. I will not give you up this time, darling. Just kiss me slow. Your heart is all I own, and in your eyes, ហើយស្អីហ្នឹងហ៎ចាបងគេពងស្វីតឯងមកកាត់ចង្វាក់កាត់នេះគេកតុបទឹកមកផ្លែតមកវិញមិនហិចត្រូវដងត្រូវផ្លែចង់ឲ្យគេហូបហ៎ចង់ឲ្យហូបមិនជួជួជួបងបងឯងទៅបាត់មកហងមានលុយណាឲ្យគេបងឈឺពោះទៅកតុបទឹកមកផ្លែតសោះស្រាប់តែត្រូវដងត្រូវផ្លែនេះបុកផផផ្លាប់ផ្លាប់ហ៎ហាគាត់ឲ្យគេនឹងមនុស្សនឹងមនុស្សនៅក្បែរគ្នាវាមានបេះដូងវាមានដូចគ្នាទៅតាហើយឡើយមកអមេណមកហើយនឹងកូនគេស្រឡាញ់គ្នាអត់បានចុះស្រឡាញ់គ្នាចាអើយចុះកូនលឿនលឿនមិនអញដាន5នាទីផងបាន5នាទីមនុស្សឯងមនុស្សនៅក្បែរគ្នាធ្វើម៉េចចុះមើលបុកឡើងច្រែលហីគាត់ចាំផ្លែតសោះងាប់តោយអូប្រាប់ផងនេះចង់ទៅមកចេះបុកបុកហូមអើយងាប់ឲ្យអស់ហើយតិចតែឡើយស្រឡាញ់ស្រឡាញ់ប្អូនខ្ញុំមែនណាហើយមានប្រមាណស្រឡាញ់ប្អូនខ្ញុំហ៎ហាស្អីសុខសុខផងគាត់ណាស្រឡាញ់សុខមានប្រមាណហើយអ្នកគិតគិតអ្នកក្រគិតនេះមានដែរហើយអាម៉េចចង់ស្រឡាញ់នោះអ្នកមានមែនថាសម័យលើសម័យកចាយលុយគេត្រូវការរបស់ brand brand តែខ្ញុំក៏មានលុយដែរតែឥឡូវមិនទាន់មានមិនបានទេហើយមិនបានខ្ញុំមនុស្សហើយគាត់ក៏មនុស្សកាលណាមនុស្សក៏ដោយហ្វាត់ក៏ដោយគេមានគូរបស់គេមិនអាចនៅតែឯងមិនអាចនៅឯកាបានទេអ្ហ៎មកខ្ញុំស្រឡាញ់គាត់តែវាជាប្អូនស្រីរបស់ខ្ញុំហ៎រឿងអីស្រេចលើខ្ញុំអាហ៎នឹងឯងក៏ចឹងដែរទៅទៅមកផ្លែសោះឲ្យរៀបចំឲ្យគេហូបហីហ៎ហូបហីធ្វើមកញុំស្រឡាញ់គ្នាបានទេអូគេស្រឡាញ់គ្នាបានប្អូនសោះចាំមកចង់ស៊ីមុនឯងហ៎
ដាច់ខាត់ក៏យកមកឲ្យឯងស្រឡាញ់គ្នាបានទេទៅផ្ទះអត់ពីម៉ែទៅអត់ពីឪទៅមានតែបងណាថ្មីខ្ញុំស្រឡាញ់កូនហើយឯងមិនស្រាប់បងហ៎បងថាមិនចឹងហ៎មិនចឹងអេអេអេមកមកទៀងចាក់លៀងឡើងឲ្យតែលេមហើយឡើយគិតមិនខ្ញុំស្រឡាញ់កូនកាត់មកអញតែពាក់កណ្ដាលអត់ឲ្យកាត់ទាំងអស់ពាក់កណ្ដាលឃើញប្រុសមិនបានលោកមួយមុខអញឃ្លានចិត្តងាប់ហ៎មួយមុខទៅផ្ដោកាត់ខ្លួនណោះសលុតចកងឥឡូវព្រមអត់អត់ប្រងខ្ញុំយកខ្លួនឯងហ្មងប្រមអីអត់ប្រមអត់ឡើយមិនបានអូយបងបងទៀតអត់បានទៀតជប់អើឡូវខ្ញុំចូលមៀកធ្វើសំដីតែឥឡូវខ្ញុំឥឡូវខ្ញុំចោះចាញ់បានដែរតែសុំវបងឯងហ្មងទៅបងធំយកគ្នាមកសែបសំកែបគុំសំ2 3អីក៏បានដែរបងប្អូនយើងឡើងស្អាតប្អូនយើងមិនមែនវ៉នវ៉េណាធូវ៉េអាហ្នឹងមកនិយាយពីផ្លូវបងនិយាយពីលូវិញហៅលូភ្លោះអញ្ចឹងបណ្ដាកោក៏ត្រូវតែភ្លោះដែរហើយមានប្រមាណមកព្រីព្រីស្អីមកមកភពមកភពហ្នឹងមិនបានវ៉នវ៉េធូវ៉េហើយបើលូលូភ្លោះទៀតយើងគិតមើលអញ្ចឹងបណ្ដាកោត្រូវគុំនឹង2ភ្លោះកន្លែងណាលោកកន្លែងណាប្រាប់គេអូនបើអូនឯងសម័យខ្លួនមិនដឹងខ្លួនឯងភ្លោះមិនភ្លោះបងក៏មិនដឹងនិយាយថាម៉េចដែរខ្ញុំមិនដឹងដែរបងភ្លោះមែនវ៉ៃអើលោកណាក្រោយផងអើខ្លួនឯងណាខ្លួនឯងណាមិនដែរប៉ិនអត់អីខ្ញុំគិតថា one way two way ក៏ដោយសំខាន់រឿងចិត្តរឿងបេះដូងខ្ញុំទាំងពីរវាស៊ីគ្នាមិនបានថាមិនគឺមិន I found the love for meDarling, just dive right in. Follow my lead. Well, I found a girl. I know. I know. I know. Beautiful and sweet. I never knew you were the someone waiting for me. 'Cause we were just kids when we fell in love, not knowing what.Heart is all I own, and in your eyes, you're home. My problem, I. Slang on your small man, tell me. You must have slang, slang, you might tell me. Tell me, then, I'm going to tell you. You know, I'm going to tell you. I'm going to tell you. Trong vậy ta thua ai đã bay về sắp khổ phụ biết cho bọn. Vậy bị taបន្ទាប់ពីលោកពូអ្នកណៃចៃថៃទៅខ្ញុំត្រូវថៃវាយល់ទេបាទត្រូវថៃវាពុកម្ដាយចៃថាហ្នឹងគាត់ទៅណាចាឪពុកម្ដាយចៃថាគាត់ទៅនៅស្រុកក្រៅទៅនៅស្រុកក្រៅស្រុកក្រៅស្រុកអីស្រុកស្អាងអីស្រុកអីអាមរិកយើងអត់អាចស្គាល់អាមរិកទេគាត់ក៏និយាយមកខ្ញុំនិយាយទៅបងប្អូនខ្ញុំឯនឹងយើងបានហើយថៃរសាបងប្អូនខ្ញុំនិយាយរួមទៅថៃរសាផ្លូវខ្នល់របស់វាឲ្យស្អាតលូវាហ្នឹងអត់អាចស្ទះទេណាហើយបិញទៅសល់គាត់ប្រធានលូអីខ្ញុំមកឯប្រធានលូទៅពេលណាដូចគួតចឹងត្រូវថែសារបងអូនខ្ញុំណាបាទឡាញ់គ្នាអញស្អីអញអត់មានប្តីសោះអញឃ្លានចិត្តងប់មកឯងចង់បានណាវាចាញ់សោះវាបានគ្នាអីបងអើយទៅអោបមេដៃអាស្រឡាញ់ញ៉ាអូនណាចាមកណែមើលបាទហើយមានសល់អាទិញឈួតឈួតទៅនៅស្រុកឯមួយឯងនៅមួយសុំមួយមកឃ្លាននៅមួយដែរតែវាអត់គាត់អត់សល់គ្រប់គាត់ត្រង់លីលើលីលើយកឯងមិនចៃបាទជួបាក់គេល្អល្អគេយកអត់មិនបានប្រពន្ធមកឲ្យអត់សល់មួយនោះយកឲ្យយកអត់បើយកអត់ខ្ញុំទៅចាំខ្ញុំទៅធ្វើអញ្ញាកដាលអីបានមិនមិនក៏បានហូបម្ដងណាយកបងណាយកមកយកហ៎ចាំយកខ្ញុំឲ្យអរគុណបងអូនបងឆ្លៃលោកចិត្តបងចាំបីបើមិនរួចទេឲ្យតាបានប្តីម៉ូតអីគេច្រើនហើយជាជាងគេអត់យកអរគុណអរគុណជំរាបលាបងអើយមកញ៉ាំអ្នកបកលះហុងបងបកលះហុងមានការមកនេះព្រោះខែនេះBọc nè.
ឡូវបងគាត់ភូមិព្រៀងឲ្យយើងទាំងពីរហ្នឹងនៅបាយគ្នាហើយហើយអូនឯងហ្នឹងយល់ហើយគិតថាម៉េចដែរខ្ញុំអត់គិតថាម៉េចទេគិតថាបើបងឯងស្រឡាញ់ខ្ញុំយើងចាប់ដៃគ្នារស់ស៊ីទេចឹងចាប់ដៃគ្នារស់ស៊ីឲ្យអូនឯងចង់រស់ស៊ីអីអូនយើងបុកលហុងទៀតទេបុកលហុងទៀតទៅហើយបុកលហុងនឹងគ្រឿងក្រៅអត់ដែរឬគ្រឿងក្រៅអត់ម៉េចដឹងទេថាស្រែកលឿនបងឯងចឹងចាអូនបងដូចខ្លាចអត់ម៉េចអត់ម៉េចនេះគាត់អូនឆែមកែអូយមិនមែនតែនមកតើអូនយើងទៅផ្សំនេះតិចតួចអីអីផ្សំណាផ្សំណាខ້ອຍណាតាតាអើតោមវិញអើអើ